ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាស់ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាមានតែកូនពៅទេអាចធ្វើបានអ្នកនាងដេតម៉ាលីណានាំកូនដើរលេងម្ដងនេះភ្ញាក់ផ្អើលទាំងយប់មកដោយសារតែស្រឡាញ់របស់នេះពេកអូនផឺលហ៊ានទៅសុំ ចាសសូមរំលឹកឡើងវិញបន្តិចផងដែរថាការពីពេលថ្មីថ្មីនេះមហាជនក៏ដូចជាអ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គមវេសប៊ុកមិនតិចអ្នកទេផ្ទុះការចាប់អារម្មណ៍និងភ្ញាក់ផ្អើលជាខ្លាំងក្រោយទទួលដំណឹងថាលោកដួងឆៃនិងភរិយាបានសម្រេចលែងលះគ្នាជាផ្លូវការហើយនេះក៏ដោយសារតែការរស់នៅមិនចុះសម្រុងនឹងគ្នា អ្នកទាំងពីរមានកូនសរុបទាំងអស់ដល់តែ3នាក់ឯណោះគឺប្រុសពីរនាក់និងស្រីមួយនាក់ដោយកូនប្រុសច្បងមានឈ្មោះដួងគឹមវិសាលកូនប្រុសកណ្ដាលឈ្មោះដួងម៉ាណាវិតនិងកូនស្រីពៅឈ្មោះដួងរាជនីកុចហៅអូនផឺលចំណែកយប់ម្សិលមិញនេះនាថ្ងៃទី 28 ខែតុលាឆ្នាំ2021គេឃើញអ្នកនាងដេតម៉ាលីណាឆ្លៀតពេលវេលានាំកូនកូនមកដើរលេងមើលទៅពិតជាស្រស់ស្រាយនិងរីករាយខ្លាំងណាស់រួចប្រាប់យ៉ាងខ្លីថាចប់ការងារធ្វើការឡាយនាំកូនដើរលេងអ្នកនាងដេតម៉ាលីណាប្រាប់បន្ថែមពីអូនភឺលថា យំចង់បានពេញប៉ោងគេម៉ាក់ឲ្យពូជិះរកទិញពេញនឹងយប់ហើយមានណាលក់ដល់ចាំយូរទៅភឺលទៅសុំពេញប៉ោងពីកូនគេមករហូតទាល់តែបានសាហាវមើលរូបភាពនេះរួចគ្រប់គ្នាបានចូលខមមិនបង្ហាញអារម្មណ៍បែបនេះចេញមកថាមានតែកូនពៅទេ អាចធ្វើបានអូនភឺលស្អាតដូចម៉ាក់អញ្ចឹងមុខដូចប៉ាប៉ាណាស់អូនភឺលឆ្លាតណាស់គួរឲ្យស្រឡាញ់ណាស់កូនកូនគួរឲ្យស្រឡាញ់ណាស់មុខអូនភឺលគួរឲ្យខ្នាញ់ក្តីសុខណាស់ចែម្ដាយគឺបែបហ្នឹងផ្ដល់ក្តីស្រឡាញ់និងភាពកក់ក្ដៅឲ្យកូនកូនអ្នកម្ដាយដ៏ល្អ ចាសហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាសគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបគណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា